ទស្សនវិជ្ជាព្រះពុទ្ធមួយសត្រូវដ៏ខ្លាំងបំផុតក្នុងជីវិតគឺជាកិលេសក្នុងខ្លួនឯងពីការបរាជ័យដ៏ធំបំផុតក្នុងជីវិតគឺជាការងប់ងល់ចំពោះខ្លួនឯងអាត្មានិយម3គ្រោះថ្នាក់ធំជាងគេបំផុតនៅក្នុងជីវិតគឺការច្រណែន4កំហុសដ៏ធំបំផុតក្នុងជីវិតគឺការបាត់បង់វិចារណញ្ញាណ5បាត់បង់ដ៏ធំបំផុតក្នុងជីវិតគឺការខ្វះរបស់ម្ដាយខ្លួនឯង6អ្វីដែលគួរឲ្យអាណិតជាងគេបំផុតក្នុងជីវិតគឺការលះបង់តម្លៃជីវិតរបស់ខ្លួនឯង7មោទកភាពធំជាងគេបំផុតក្នុងជីវិតគឺការមិនបាក់ទឹកចិត្តនៅពេលជួបបរាជ័យ8ការដួលរលំដ៏ធំបំផុតក្នុងជីវិតគឺការអស់សង្ឃឹម9ទ្រព្យសម្បត្តិដ៏ធំជាងគេបំផុតក្នុងជីវិតគឺសុខភាពនិងកតញ្ញូតា10បំណុលដ៏ធំបំផុតក្នុងជីវិតគឺការជំពាក់សេចក្តីស្រឡាញ់